នៅកាស្មៀរក្រោយការបាញ់ប្រហាររវាងឥណ្ឌានិងប៉ាគីស្ថានត្រូវបានគេសន្និដ្ឋានថាអាចនឹងទុះសង្គ្រាមនាពេលខាងមុខបន្ទាប់ពីក្រុមអ្នកទេសចរឥណ្ឌានិងជនជាតិបរទេសមួយចំនួនត្រូវបានក្រុមភេរវកម្មធ្វើការបាញ់ប្រហារនៅតំបន់កាស្មៀរដែលករណីនេះនៅមិនទាន់បិទបញ្ចប់នៅឡើយផ្ទុយទៅវិញបញ្ហានេះកាន់តែពុះកញ្ជ្រោលដែលធ្វើឲ្យសហគមន៍អន្តរជាតិចាប់ផ្ដើមមានការព្រួយបារម្ភថាបើសង្គ្រាមរវាងប្រទេសនុយក្លេអ៊ែរទាំងពីរអាចនឹងទុះឡើងពិតមែននោះផលវិបាកនឹងធ្ងន់ធ្ងរការដែលគេកាន់តែព្រួយបារម្ភនឹងសន្និដ្ឋានថានឹងមានសង្គ្រាមរវាងប្រទេសទាំងពីរអាចនឹងកើតឡើងទៀតនោះព្រោះថាពេលនេះនាយករដ្ឋមន្ត្រីឥណ្ឌាបានផ្ដល់សិទ្ធិគ្រប់យ៉ាងឲ្យទៅពួកយោធានៅតាមបណ្ដោយព្រំដែនអាចនឹងចេញប្រតិបត្តិការសឹកដោយស្វ័យសម្រេចតែម្ដងទៅតាមសភាពការជាក់ស្ដែងប្រឆាំងនឹងពួកភេរវកម្មជាងនេះទៅទៀតឥណ្ឌាបានចោទប៉ាគីស្ថានថាជាអ្នកនៅពីក្រោយខ្នងអំពើផ្ដាច់ជីវិតមនុស្សដ៏រង្គាលនេះប៉ុន្តែប៉ាគីស្ថានបានប្រកែកយ៉ាងដាច់អហង្ការហើយតាមពិតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរត្រូវបានធ្លាក់ចុះតាំងពីយូរណាស់មកហើយអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិកាន់តែមានការព្រួយបារម្ភខ្លាំងថាប្រទេសទាំងពីរកាន់តែមើលមុខគ្នាលេងចំទៀតហើយនៅពេលនេះបន្ទាប់ពីស្ថានភាពបាញ់ប្រហារនេះហើយសន្ធិសញ្ញាសំខាន់ទ្វេភាគីក៏ត្រូវបានជួបទុកផងដែរថ្មីនេះប្រទេសទាំងពីរបានបណ្ដេញជនជាតិភាគីម្ខាងទៀតឲ្យចាក់ចេញពីទឹកដីខ្លួនជាប្រញាប់ច្រកចេញចូលរវាងប្រទេសទាំងពីរក៏ត្រូវបានបិទជិតឈិនសភាពការហាក់ដូចជាមិនស្រួលនៅពេលដែលឥណ្ឌាឲ្យសញ្ញាថាខ្លួនត្រៀមវាយប្រហារដោយកម្លាំងយោធាទៅលើប៉ាគីស្ថានដើម្បីធ្វើការសងសឹកទោះបីជាយ៉ាងណាក៏ដោយឥណ្ឌាមានកម្លាំងខ្លាំងជាងប៉ាគីស្ថានធ្លាប់ច្បាំងចាញ់ឥណ្ឌា3ដងរួចមកហើយកាលពីអតីតកាលប៉ាគីស្ថានប្រកាសខ្លួននឹងចាត់វិធានការឆ្លើយតបដោយសមាមាត្រប៉ាគីស្ថានប្រកាសចំហផ្សេងពីនេះបើទោះបីខ្លួនមិនទទួលរងការវាយប្រហារដោយនុយក្លេអ៊ែរក៏ដោយបើសន្តិសុខជាតិរបស់ខ្លួនរងការគំរាមកំហែងខ្លាំងប៉ាគីស្ថានសូមរក្សាសិទ្ធិប្រើប្រាស់នុយក្លេអ៊ែរខ្នាតតូចដើម្បីទប់ទល់វិញបើមិនដូច្នេះទេมันអាចទៅរួចជាមួយឥណ្ឌាឡើយប៉ុន្មានឆ្នាំចុងក្រោយនេះគេឃើញថាប្រទេសទាំងពីរចាប់ផ្ដើមបង្កើតចំនួនក្បាលគ្រាប់នុយក្លេអ៊ែររបស់ខ្លួនប៉ុន្តែពួកគេមិនមានគោលដៅប្រើប្រាស់នុយក្លេអ៊ែរដើម្បីបញ្ចប់សង្គ្រាមនោះទេឥណ្ឌាប្រកាសចំហថាខ្លួនមិនប្រើប្រាស់នុយក្លេអ៊ែរជាដាច់ខាតលុះត្រាតែភាគីម្ខាងទៀតវាយប្រហារនុយក្លេអ៊ែរទៅលើខ្លួនជាមុន